បច្ចុប្បន្នឯងនៅក្នុងឱកាសប្រម៉ូសិនពាក់កណ្ដាលឆ្នាំរកការទិញ laptop ឬក៏ desktop ពី PSC Computer ឥឡូវនេះនឹងទទួលបានការបញ្ចុះតម្លៃហើយថែមកាដូរហូតដល់8មកអញ្ចឹងកុំភ្លេចមកទិញអតនប្រម៉ូសិនទាំងអស់គ្នាបាយបាយ